ពន្លឺថ្ងៃនេះពេលព្រឹកជះកាច់កញ្ចក់ថ្លានៃព្រលានយន្តហោះអន្តរជាតិកម្ពុជា សំឡេងកង់វ៉ាលីអូសកាត់ការ៉ូបន្លឺឡើងស្របនឹងជំហានជើងយ៉ាងជឿជាក់របស់ម៉ារីណា នាងក្រុងឈុតអាវធំពណ៌សបែបទំនើបសក់វែងរលករបស់នាង ក្រវីតាមចង្វាក់ដារក្នុងកាយភ្នែករបស់នាងពោរពេញដោយមោទនភាពព្រោះក្នុងវ៉ាលីនោះមានសញ្ញាបត្រពេទ្យដែលនាងទើបតែបញ្ចប់ការសិក្សាពីប្រទេសបារាំង នាងដោះវ៉ែនតាខ្មៅចេញ រួចញញឹមតិចតិចទៅកាន់មាតាភូមិដែលនាងខានជួបជាច្រើនឆ្នាំ នៅច្រកចេញមួយទៀតលីនដាដើរចេញមកក្នុងឈុតសម្លៀកបំពាក់បែបយុវវ័យសម័យថ្មី ដៃម្ខាងកាន់កាបូបយួរដៃដៃម្ខាងទៀតកំពុងកាន់ដបទឹកផ្លែឈើបណ្ដាភ្នែករំពៃមើលរកមិត្តភក្តិបណ្ដា នាងទើបតែបញ្ចប់វគ្គសិក្សាចុងភៅលំដាប់ផ្កាយ5ពីប្រទេសកូរ៉េ នេរីចុះពីលើឡានរួចរុញវ៉ែនតាខ្មៅឡើងលើថ្ងាដើរសម្ដៅទៅកាន់ច្រកចេញដោយជំហានធំធំ ក្នុងនាមជាមន្ត្រីប៉ូលីសដែលឆ្លងកាត់ការបង្ហាត់ខ្លាំងក្លានារីមើលទៅមានភាពលេចធ្លោជាងគេក្នុងចំណោមមនុស្សម្នានៅទីនោះ គ្នានឹកពួកឯងខ្លាំងណាស់ នឹកពួកឯងណាស់ពួកម៉ាក់អូយនឹកចង់ងាប់អើយមើលចុះម្នាក់ម្នាក់ឡើងលុយប៉ែតក៏មកប៉លីតក៏មកចាំមើលបើមានអ្នកណាមកធ្វើបាបយើងនារីបាញ់ឯខ្ទេចបាញ់ស្អីលីនដានេះពលានយន្តហោះណាមិនមែនកន្លែងបាញ់ប្លន់ទេចុះឯងវិញរៀនធ្វើម្ហូបដល់កូរ៉េមានយកប្រុសកូរ៉េមកផ្ញើពួកយើងខ្លះទេ ឈប់ឆ្លោះគ្នាទៅពួកយើងមកវិញជុំគ្នាហើយអារឿងញ៉ាំនិងរឿងដើរលេងចាំម៉ារីណាអ្នកជាងលុយឲ្យព្រោះទៅតែបានអាហារូបករណ៍សល់ខ្លះ យីបានចឹងចាំអីទៀតឡើងឡានទៅឃ្លានបុកល្ហុងស្រុកខ្មែរខ្លាំងណាស់នៅកូរ៉េមានតែគីមឈីឡើងចង់ចេញមុខជាគីមឈីអស់ហើយ គឺទៅម្នាក់ម្នាក់នៅ single ទាំង3រកព្រោះម្នាក់ធ្វើថ្នាំគ្មានមែនហើយគូពួកយើងមិនតាន់កើតទេមើលទៅ កូននឹកម៉ាក់ខ្លាំងណាស់ មកវិញហើយកូនមើលចុះទៅរៀននៅបារាំងប៉ុន្មានឆ្នាំរៀងស្គមជាងមុនមែនតែកូនស្អាតណាស់ ណែពួកឯង យើងមកវិញជុំគ្នាទាំងដុំបែបនេះមិនគួរនៅផ្ទះដេកអផ្សុកអញ្ចឹងទេយើងគួរទៅរកកន្លែងដើរលេងឲ្យផ្អើលស្រុកខ្មែរម្ដងមើល ផ្អើលយ៉ាងម៉េចលីនដា ខ្ញុំជិះឡានសេរ៉ែនពលិសជូនពួកឯងដើរលេងមែនទេអឺខ្ញុំក៏គិតអញ្ចឹងដែរពួកយើងទៅរៀនចោលស្រុកយូរហើយមិនដឹងថាស្រុកយើងប្រែប្រួលដល់ណាទេចុះបើពួកយើងទៅសៀមរាបយ៉ាងម៉េចដែរទៅមើលប្រាសាទអង្គរវត្តអេអូយត្រូវម៉ាចយើងចង់ទៅញ៉ាំនំបញ្ចុកទឹកប្រហុកនៅភ្នំគូលែនខ្លាំងណាស់យល់ព្រមអឺសៀមរាបក៏ល្អដែរចាំយើងជាអ្នកបើកឡានជូនទៅដោយផ្ទាល់អូខេជួបគ្នាថ្ងៃស្អែកណាមិត្តភ័ក្តិជាទីស្រឡាញ់ទាំងអស់គ្នាបាយបាយ